នេះទស្សនាការបណ្ដែតក្បូនលេងបាទមើលជិះបណ្ដែតក្បូនចំនួនក្បូន6ដើម្បីមើលទស្សនាថ្ងៃរៀបអស់ស្ដង់គុតនាស្រុក ស្រុកអី ឆ្លងណា ស្រុកឆ្លង ស្រុកអីសេសានហ្នឹងហើយនាស្រុកសេនសានអានាស្រុកសេសាននៅខេត្តអឺស្ទឹងត្រែងបាទហើយនេះគឺនៅក្នុងទន្លេមេគង្គដែលហូរចាក់មកពី អូស្វាយទេអ្នក អឺឡាវពីប្រទេសឡាវមកពីចេញពីលបាក់ខោនយើងមកហ្នឹងហ្នឹងហើយហើយអញ្ចឹងវាហូរចាក់មកស្ទឹងត្រែងនេះបានចាក់ទៅសលេសេកុងនោះសេកុងសេសានឯនោះហ្នឹងហើយអញ្ចឹងយើងនេះកំពុងតែជិះលេងបាទបណ្ដែតក្បូនចំនួន6ក្បូនដែលហូរហែប្រហែលជា30គីឡូ4ជ្រុងបាទមើលទៅមើលយើងទស្សនាមើលទៅមើលអត់អស់ទេមើលណាឆ្ងាយហ៎ព្រោះយើងមើលមើលឥឡូវឲ្យរាប់មើលនេះឃើញច្រើននេះនេះឃើញនៅខាងមុខហើយមើលយើងអានេះអានេះយើងកំពុងតែជិះរបស់យើងដែរនេះនេះមើលមានអ្នកជិះនេះឃើញឥឡូវយើងឃើញហ្នឹងគាត់អ្នកច្រៀងឃើញនេះគោនេះគេមានដូចកៅយ៉ាក់អីស្អីគេកាំងយូគេនេះដូចតាំងយូគេនេះហើយនឹងមានអាក្រោយអាក្រោយនេះមួយទៀតអូនេះក្រោយគេអញ្ចឹងទីទី6បាទហើយនៅមានទូកមួយទៀតទូកអមដំណើរសម្រាប់ដោះស្រាយរឿងបញ្ហាកើតឡើងជាយថាហេតុណាមួយដូចតាក់មងតាក់អីចឹងឬក៏ជាប់សទូចស្ទូចត្រីឬក៏ដោះនុយដោះត្រីអីចេញចឹងណាចឹងទេយើងគាត់នឹងអ្នកជួយដោះស្រាយហើយនោះមានអ្នកទូកធំខាងនោះមេគេគឺសម្រាប់ដឹកពំនាំនៃក្បូនក្បួនទាំង6យើងនេះអឺឲ្យបានទៅរលូនហើយនៅកន្លែងនោះគឺកន្លែងដែលមុជទឹកកំសាន្តលេងរវាងអ្នកទេសចរភាគច្រើនជាជនបរទេសជាជនជាតិខ្មែរអីហ្នឹងមកទៅលេងក្នុងគ្រប់គ្នាអូច្រើនគ្នាណាណាច្រើនគ្នាហើយដោយសារថ្ងៃហ្នឹងមេឃរៀងសតុំតូតុនមកអញ្ចឹងយើងមើលថ្ងៃអត់សូវឃើញទេតែឃើញពន្លឺពពកនេះឡើងលយតែម្ដងបាទចិញ្ចាំងឡើងភ្នែកគេហៅថាពណ៌មាស ចេញស្ងោ ដ៏ស្រស់ស្អាត